ស្នងការនគរបាលរាជធានីភ្នំពេញប៉ូលីសចរាចរណ៍ណាមិនធ្វើតាមការណែនាំរបស់ថ្នាក់ដឹកនាំនឹងត្រូវដាក់ពិន័យឱកាសពិសេសឱកាសពិសេសពីហាងលក់ម៉ូតូដុកកំភៈហាងលក់ម៉ូតូយើងខ្ញុំមានទិញលក់ម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទដោយមិនមានប្រាក់កក់ដែលមានអាសយដ្ឋានតាមបណ្ដោយផ្លូវវែងស្រេងនៅខាងលិចធនាគារកាណាឌីយ៉ា100ម៉ែត្រទំនាក់ទំនងទូរស័ព្ទលេខ012 800 404031 331 11 13 096 655 77 75លោកសតេតអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2020បានលើកឡើងថាមន្ត្រីរូបណាធ្វើខុសពីការណែនាំរបស់ថ្នាក់ដឹកនាំក្នុងការអនុវត្តរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកមិនត្រូវបានលើកលែងឡើយនឹងត្រូវដាក់វិន័យនិងអនុវត្តតាមនីតិវិធីច្បាប់ការលើកឡើងបែបនេះរបស់លោកស្នងការរាជធានីភ្នំពេញក្នុងឱកាសអញ្ជើញជួបជាមួយមន្ត្រីការិយាល័យចរាចរណ៍និងមន្ត្រីចរាចរណ៍តាមបណ្ដាអធិការខណ្ឌទាំង14ដែលមានមន្ត្រីចូលរួមសរុបចំនួន728នាក់ដើម្បីផ្សព្វផ្សាយការប្រជុំដកពាក្យសោតនៃការអនុវត្តរឹតបន្តឹងច្បាប់ចរាចរណ៍របស់នាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសាវឿនអគ្គស្នងការនគរបាលជាតិក្នុងឱកាសនោះដែរលោកស្នងការបានកោតសរសើរដល់កម្លាំងនគរបាលទាំងអស់ដែលបានខិតខំទាំងយប់ទាំងថ្ងៃក្នុងគោលបំណងការពារអាយុជីវិតទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋជាលទ្ធផលនៃការអនុវត្តរឹតបន្តឹងច្បាប់ចរាចរណ៍រយៈពេល13ថ្ងៃកន្លងមកនេះបានបង្ហាញថាជាលទ្ធផលវិជ្ជមានដោយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍រហូតដល់ 40% ជាពិសេសធ្វើឲ្យអ្នកបើកបរភាគច្រើនបានចូលរួមគោរពច្បាប់ដោយពាក់មួកសុវត្ថិភាពពាក់ខ្សែក្រវ៉ាត់គោរពភ្លើងនិងស្លាកសញ្ញាចរាចរណ៍ម្យ៉ាងវិញទៀតលោកស្នងការបានណែនាំដល់មន្ត្រីអនុវត្តច្បាប់ទាំងអស់ត្រូវតែមានការអត់ធ្មត់ខ្ពស់មានអាកប្បកិរិយានិងសម្ដីសមរម្យជាមួយប្រជាពលរដ្ឋដោយលោកស្នងការបានសង្កត់ធ្ងន់ថាក្នុងពេលអនុវត្តរឹតបន្តឹងច្បាប់ចរាចរណ៍នេះបើមន្ត្រីណាប្រព្រឹត្តខុសពីការណែនាំរបស់ថ្នាក់ដឹកនាំមន្ត្រីនោះនឹងត្រូវដាក់ពិន័យក៏ដូចជាការអនុវត្តតាមវិន័យកងកម្លាំងលើពីនេះលោកស្នងការបានបញ្ជាក់យ៉ាងច្បាស់ដល់មន្ត្រីទាំងអស់ត្រូវតែធ្វើជាគំរូល្អដល់ប្រជាពលរដ្ឋក្នុងការគោរពច្បាប់ចរាចរណ៍ត្រូវតែពាក់មួកសុវត្ថិភាពមានស្លាកលេខពាក់ខ្សែក្រវ៉ាត់និងកុំនិយាយទូរស័ព្ទពេលបើកបរឱកាសពិសេសឱកាសពិសេសពីហាងលក់ម៉ូតូដុកកំភៈហាងលក់ម៉ូតូយើងខ្ញុំមានទិញលក់ម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទដោយមិនមានប្រាក់កក់ដែលមានអាសយដ្ឋានតាមបណ្ដោយផ្លូវវែងស្រេងនៅខាងលិចធនាគារកាណាឌីយ៉ា100ម៉ែត្រទំនាក់ទំនងទូរស័ព្ទលេខ012 800 404 031 331 11 13 096 655 77 75